សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺមកកាត់ខ្ជិះខ្រាញ់ទៀតណាពុកម៉ែបងប្អូនហើយមើលជើងបងប្អូនស្រីម្នាក់នេះបងប្អូនអើយនិយាយពីថាជាតិនោះជាតិនោះបងប្អូននេះអូយឡើងជាតិសាហាវហ្មងបងប្អូននេះ ក្លំ ជើងខ្ជិះខ្រាញ់ទៀតបងប្អូនអើយធំធំដែរហ្នឹងបងប្អូនហើយបងប្អូនណាដែលគាត់មានជើងកប់កប់ខ្ជិះខ្រាញ់ខ្លាំងខ្លាំងអីហ្នឹងបងប្អូនអាចចេញមកខាងខ្ញុំបានណាទីតាំងខាងខ្ញុំគឺស្រួលរយបងអើយនេះទីតាំងខាងខ្ញុំនៅពីជើងបែនឡានផ្សារតកៅយើងឯងបងប្អូននេះអូយមកបងប្អូនអើយឡើងធំធំអញ្ចឹងហ្មងបងប្អូនមើលជើងគាត់តែមួយបងប្អូននេះឡើងប៉ុនប៉ុណ្ណាណីចឹងហ្មងបងប្អូនអូយជាតិបងប្អូននេះហើយបងប្អូនណាដែលគាត់មានជើងកប់កប់ខ្លាំងខ្លាំងអីហ្នឹងមកអញ្ជើញមកខាងខ្ញុំបានបងប្អូនជាតិបងប្អូនអើយនេះឡើងធំធំហ្មងណាមើលបងប្អូននេះជាតិសាហាវហ្មងបងប្អូនសិតតែសាច់សុតហ្មងពេញឡើងពេញពេញគេត្រាច់ហ្មងពេញពេញគេត្រាច់ហ្មងបងប្អូននេះអូយជាតិតែបងប្អូនអូយនេះអូយជើងតែមួយឯងបងប្អូនមើលតែសាច់លើជើងដឹងណាបងប្អូនជាតិសាហាវបងប្អូនអើយហើយបងប្អូនណារត់ឃើញថ្ងៃបងប្អូនអាចឆាតចូល Telegram ខ្ញុំក៏បានឆាតចូល Facebook ខ្ញុំក៏បានដែរណាបងប្អូនចាអរគុណច្រើន។